ណាគេញ៉ាំអីក្នុងថ្នាក់ ចំណាគេក្លាហានម៉េះហ៊ានញ៉ាំអីក្នុងថ្នាក់ អេបងមិនត្រូវញ៉ាំអីក្នុងថ្នាក់ម៉ោងរៀនណា ខ្ញុំចង់ស្អីក៏បានលោកគ្រូខ្ញុំកូនអ្នកមាន ចំបែកនឹងទៅទៀតណាគ្រូហៅសិនសុកដៃឆៅមកឡើយ 0102សូមអញ្ជើញចូលថ្នាក់តិចមានការ ជួយអាណាគេក៏ញ៉ៃញ៉ៃមែនគ្មានស្ដាប់ធ្នាប់ចឹងដំបងឡើងខ្នងឡើយ មានអ្នកគេធ្វើអីខ្ញុំបានខ្ញុំកូនអ្នកមានណា តែមានអីអាចាប់វាអេសុំពី អេមិនចង់ស្អីខ្ញុំចឹងខ្ញុំប្រាប់ប៉ាខ្ញុំណាហើយដឹងប៉ាខ្ញុំណាគេអត់អេមិនចង់ស្អីខ្ញុំចឹងចេះឆ្ងាយឆ្ងាយឆ្ងាយជួយខ្ញុំមកចាប់ខ្ញុំចឹងទេដោ យើងតមួយមួយពូទៅចាត់ការអាក្មេងមុខភ័យសំដីលោនេះមួយសិន អត់មានណាគេស្ដាប់គ្រូសោះចាណាគេនិយាយអីទៀតទេ ហើយផែនដីរបស់យើងបើមានទឹក2លីត្រយើងគួរតែចែកម្លែកគ្នាប្រើប្រាស់ហើយយើងអាចប្រើប្រាស់ដោយ ពេលណាក៏បានតែឥឡូវក៏បាន មិនចេះអស់ទេយើងអាចចែក កិច្ចសាលាអេតំចូលរៀននៅក្នុងនេះកិច្ចសាលា រៀនតែអីចូលភ្លាមភ្លាមថ្ងៃដំបូងរៀនតែអីចាំចូលធ្វើចាំប្រឡងចាំរៀន គ្រូមានចិត្តអីហ្នឹងមកតិចឆ្នាំ ប្រូថ្ងៃដំបូងទេហើយតំនេះមានយកបានយកសភៅមកណាមានបានយកសភៅមក អត់លុយតែកាបូបគេមក អូដល់មកចេញលេងល្មម ថ្ងៃត្រង់ហ្នឹងស៊ីបាយអត់ហ៎ស៊ីគេថ្ងៃហ្នឹង ស៊ីស្អីក៏បានខ្ញុំ still ស្អីក៏ចេះដែរ OK អត់ OK OK អេបងនិយាយចឹងបើត្រូវការបន្ថែដេញកាប់បងរងស្រីអត់ អាហ្នឹងតិចទៀតចាំនិយាយគ្នារឿងយើង OK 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 OK